ហើយខ្ញុំចង់មានហាងកាត់ដេរជាម្ចាស់អាជីវកម្មខ្លួនឯងឈ្មោះថា Dalin កាត់ដេរវាជាការពិតមួយសម្រាប់ខ្ញុំហើយជាក្តីសុបិនមួយដ៏ធំធេងនៅក្នុងការគ្រោងឈុតមួយនេះប៉ុន្តែជាអកុសលខ្ញុំមិនបានបន្តថ្នាក់បញ្ញាបត្ររបស់ខ្ញុំទៀតទេប៉ុន្តែវាជាសំណាងល្អដែលខ្ញុំបានគ្រោងឈុតមួយនេះជាមួយនឹង Mentor Cambodia។ ការដែលខ្ញុំបានរៀននៅ Mentor Cambodia ដំបូងឡើយខ្ញុំបានស្គាល់បងសាវ៉ាតហើយបងសាវ៉ាតក៏បានផ្ដល់ព័ត៌មានទាក់ទងជាមួយនឹងថ្នាក់ graphic design ដល់ខ្ញុំខ្ញុំក៏បានចូលរៀននៅថ្នាក់នេះហើយក្រោយមកខ្ញុំបានជួបជាមួយនឹងអ្នកគ្រូថ្នាក់អាជីវកម្មខ្ញុំក៏បានរៀនថ្នាក់អាជីវកម្មមួយទៀតហើយខ្ញុំបានរៀនពីរជំនាញនៅក្នុងពេលតែមួយជាមួយនឹង Mentor Cambodia។ កាលពីមុនដែលខ្ញុំបានចូល Mentor Cambodia ខ្ញុំអត់ទាន់ដឹងថាខ្លួនឯងចង់បានអីខ្លួនឯងចង់ក្លាយជាអីនៅថ្ងៃអនាគតហើយនៅថ្ងៃអនាគតខ្ញុំនឹងក្លាយជាអ្នកណាខ្ញុំមិនដឹងអីទាំងអស់ខ្ញុំបានត្រឹមដឹងត្រឹមថាខ្ញុំទៅធ្វើការជាមួយនឹងបងស្រីរបស់ខ្ញុំក្នុងវិស័យកាត់ដេរបើកប្រាក់ខែពីគាត់វាជាការហើយហើយខ្ញុំធ្លាប់គិតថាការដែលយើងចាញ់រកស៊ីរឿងដែលសំខាន់បំផុតនោះគឺលុយដ៏ច្រើនច្រើនប៉ុន្តែវាជាការពិតគឺយើងមានគំនិតដែលធំបំផុតសម្រាប់អាជីវកម្ម នៅពេលដែលបន្តពីខ្ញុំបានរៀនចប់ជាមួយនឹងថ្នាក់អាជីវកម្មត្រឹមតែរយៈពេល3ខែត្រឹមតែរយៈពេលតែ12ថ្ងៃឯងប៉ុន្តែវាបានផ្លាស់ប្ដូរការគិតរបស់ខ្ញុំក៏ដូចជាផ្នត់គំនិតនិងជីវិតរបស់ខ្ញុំទាំងស្រុងដោយសារតែខ្ញុំចាប់ផ្ដើមចេះគិតពីអនាគតខ្លួនឯងខ្ញុំដឹងថាខ្ញុំនឹងក្លាយទៅជាអ្វីនៅថ្ងៃអនាគតហើយនឹងខ្ញុំចាប់ផ្ដើមចេះគាត់អំពីចំណូលចំណាយប្រចាំថ្ងៃនេះខ្ញុំចាប់ផ្ដើមចេះដកលុយសន្សំខ្លួនឯងសម្រាប់ធ្វើម៉េចឲ្យអនាគតរបស់ខ្ញុំធ្វើម៉េចអាជីវកម្មរបស់ខ្ញុំបានជោគជ័យហើយសប្តាហ៍ថ្ងៃនេះនេះខ្ញុំអាចជួយសម្រាប់បន្ទុកគ្រួសារហើយនេះខ្ញុំអាចជួយខ្លួនឯងហើយធ្វើឲ្យប៉ាម៉ាក់របស់ខ្ញុំមានមោទនភាពចំពោះរូបខ្ញុំជាចុងក្រោយនេះខ្ញុំសូមដឹងគុណក៏ដូចជាអរគុណអង្គការ Mentor Cambodia Mentor International ដែលបានបណ្ដុះបណ្ដាលរូបខ្ញុំក៏ដូចជាកូនខ្មែរដទៃទៀតឲ្យគាត់មានចំណេះដឹងមានជំនាញពិតប្រាកដអាចមានការងារធ្វើក៏ដូចជាអាចប្រកបអាជីវកម្មបាននេះខ្ញុំសង្ឃឹមថាអង្គការ Mentor International ស្ថិតនៅក្នុងប្រទេសកម្ពុជាហើយបន្តបេសកកម្មដ៏អស្ចារ្យមួយនេះនេះខ្ញុំសូមអរគុណដល់លោកគ្រូអ្នកគ្រូដែលបានបង្រៀនរូបខ្ញុំសូមអរគុណដល់អាណាព្យាបាលរបស់ខ្ញុំដែលបានផ្ដល់ឱកាសឲ្យខ្ញុំបានចូលរៀននៅថ្ងៃនេះសូមអរគុណ។ ខ្ញុំបាទ live រត់ថ្ងៃ